thấm đó hai chân đó ai luôn không ai mà niềm aram tha hoang hai khác trời ca không lần không lắng chân về chi quán chúa công chùa bay à ha thở mi mưa quân ma សូមជម្រាបសួរបងសូមជម្រាបសួរនៅតម្រូវប្រាំងអត់ចេះអានអសហើយណាអត់ចេះអានទេណាកុំតែមើលក្រៅអូខេចឹងគឺថាចេះអានណាចេះអានសោះបងអត់ចេះអានអសទេអរគុណហេអត់ចាំណាហេផ្ញើបាត់ជម្រាបអីណាគេចេះឲ្យម៉ាក់មីងញ៉ាំម្រេចអូមកប្រោនោះមកវិញគេដាក់ឯងកង់ឯងនោះខាងតយប់ជីវិតខ្ញុំនេះបកកូននេះអត់ចឹងមានហ្នឹងក្នុងអារម្មណ៍កំចិត្តពេករងខ្ញុំពេលនេះពីយប់ព្រមីយ៉ាដឹងថាដល់ទ្រសំចិនអងខ្មោខ្ញុំចង់សុំរកអស់លឿនអើយបានទូស្មៃពួតមកហើយនឹងដើរទៅមុខបន្តខ្ញុំមិនមានខ្ញុំត្រូវការអ្នកគុំដោះហើយចិត្តដោះអរុងខ្ញុំអាចស្មាមានអារម្មណ៍ថាហើយខ្លាំងត្រូវការគុំឡើងខ្លាំងចាំពេលជីវិតជួបបាទសូមអរគុណហើយក៏សូមថ្លែងអរគុណទៅដល់ម្ចាស់ឧបត្ថម្ភកុមារមីក្រូហើយនឹងពងបាទនេះឲ្យប្រឡងបានទេកញ្ញាលោកស្រីអកញ៉ាកន្ធីមកដៃទៀតភីអត់ឯទៀតមកដៃទៀតធំធំពីទៀតបងចាំមើលក្រៅខែតាចេះអានទេណាតែខ្ញុំស្ដាប់បើបើកលេងរបស់នេះលេងនឹងបើកអត់ទេឯងថានេះស្រួលបើអត់តើបើកទេអត់បើកខ្លាំងមកជាងមើលមើលមកកាមេរ៉ាមកគាត់ពេញដល់បងតែកុំអប់ខ្លាំងពេកដាក់ចែនោះដល់ហើយបើពីពីអ្នកណាប្រាប់ថាអូនឯងកាពីមុនអ្នកណាថាមានតែយកពីអ្នកលេងថាស្រលាញ់អូនចង់ជួបតែអូម្នាក់អ្នកចង់ក្រោយអ្នកប្រែប្រួលគឺបានទេជួយបានមានបាត់មកពាករះបងទីមើលតែមុំពេលអូនចាក់ចៃត្រូវស្រលាញ់អូនខ្លាំងពេកពេកក៏លោតស្រួលអាក្រាវារត់ខំមកចង់ស្រួលលើចង់ក្រោយឆ្លើយពីបាននោះគឺពេលស្នេហ៍ដែរអូស្នេហ៍ហើយលើគាត់ទៅជួយមើលបងធានេះI'm not afraid to be alone.
ខ្ញុំបាទបងពីមុននេះនៅខាងអូនលេខឯកក៏ស្រឡាញ់នឹងខ្លួនឯងក៏ដឹងស្រួលព្រោះចង់ស្គាល់ចង់ប្រែឲ្យឆ្លើយពីទៅព្រោះពេលនេះស្នាយក៏ដឹងផ្លូវI'm gonna go get some more.